តួស្រីរបស់យើងសម្ដែងដោយ Nozomi Suzuki ដែលសាច់រឿងមួយហ្នឹងគឺនិយាយអំពីតួស្រីរបស់យើងគឺជាតារាដែលទើបតែ unboxing គឺ debut មកមួយទៀតហើយដល់បើកក្បាលរឿងមកគឺ director ហ្នឹងមកជួបជាមួយតួស្រីសំណេះសំណាលក៏ដូចជានាំដើរលេងតិចតួចអីអញ្ចឹងណារួចហើយក៏មកដល់ចំណុចសំខាន់គឺជាចំណុចសម្ភាសហ្នឹងតែហ្មងចំណុចសម្ភាសហ្នឹងតួស្រីយើងក៏បានរៀបរាប់ពីបែបថាសៃរបស់ខ្លួនក៏ដូចជាអាយុគឺទៅតែ20ឆ្នាំតែប៉ុណ្ណោះគឺកំពុងតែបែបថាឆ្អឹងនៅខ្ចីលហក់តែម្ដងហើយឈុតឆាកទី1ហ្នឹងបែបថាធ្វើឲ្យជាប់ចិត្តដិតអារម្មណ៍រហូតទាញទៅដល់ឆាកទី2បានន័យថាតួស្រីរបស់យើងហ្នឹងបទពិសោធន៍ខាងក្រៅជីវិតពិតហ្នឹងក៏មិនណយដែរព្រោះថាតួប្រុសមកមួយមួយហ្នឹងគឺធ្វើឲ្យតួស្រីរបស់យើងហ្នឹងញាប់ញ័រហើយតួស្រីរបស់យើងក៏ធ្វើឲ្យពួកអដែកអានោះបែបថាដល់ទីបរមសុខដូចគ្នាញាក់សាច់ត្មងហើយនិយាយពីស្នាមញញឹមនិងសម្រស់វិញបែកភ្នែកខ្ចាយតែម្ដងបែបថាប៉ុណ្ណេះมันស្អាតដូចទៅរកឯណាស្អាតទេសូម្បីតែ admin មើលហើយគឺស្អាតហើយស្អាតទៀតស្អាតហើយស្អាតទៀតហើយចង់បញ្ជាក់ថាពីមួយឈុតទៅមួយឈុតគឺខ្ចាយលើខ្ចាយលើខ្ចាយអែមតែហ្មងតួស្រីយើងមួយនេះមិនធ្វើឲ្យខកចិត្តសូមផ្ញើ unboxing ថ្មីមួយទៀតទុកក្នុងកៅអៅបេះដូងផងព្រោះនេះគឺទៅតែវីដេអូទី1របស់គាត់ទេអសបអសលើកឡើងជាលកងភ្លេចមើលហើយចូលជើងភ្លេចចុច like ចុច follow ផងស្អាត។